ខ្ញុំគិតថាបងប្អូនមួយចំនួននៅមិនទាន់សប្បាយចិត្តទេបងប្អូនខ្លះចង់ធ្វើរបរអត់ធ្វើផ្លូវវិធីសាស្ត្រច្រើនណាស់តែខ្ញុំសូមធ្វើផ្លូវឲ្យដើម្បីយករបងប្រជាពលរដ្ឋព្រោះថ្ងៃមុនខ្ញុំឲ្យគិតទៅដោយ1270គីឡូម៉ែត្រគុណជារបងដូចជា1700លានដុល្លារអាហ្នឹងរបងបេតុងកម្ពស់2ម៉ែត្រធម្មតាកម្រាស់ពីទឹកផ្លូវព្រំដែន200គីឡូអូនៅក្នុង1300គីឡូនេះយើងចំណាយបន្ថែមសរុបទាំងអស់ប្រហែលជាខ្ទង់ជាង500លានដុល្លារហើយយើងធ្វើពាក់កណ្ដាលរសជាង200លានទៀតហើយការធ្វើរបងធ្វើអីទៅមិនងាយស្រួលទេហើយគ្មានប្រទេសណាធ្វើទាំងអស់សំបីតែចិនវៀតណាមរបងគេព្រំដែនគេជាង2000គីឡូគេធ្វើបានតែមួយផ្នែកទេអាមេរិកកាំងក៏ចង់ធ្វើប្រមាណធ្វើបានតែមួយផ្នែកទេព្រោះវាអត់អ៊ីសរ៉ាអែលហើយហាម៉ាស់អ៊ីសរ៉ាអែលហើយនិងកាហ្សាក៏ធ្វើរបងកាត់នៅតែចេញចូលតាមក្របដីទៅតាមលើក៏ចេញចូលតាមរបងចេញចូលតាមអីបងប្អូនខ្លះថាបើសិនជាធ្វើរបងបានគាត់ចូលអានឹងខ្ញុំថាអត់អីទេបងប្អូនអានឹងប៉ុន្តែឥឡូវប្រជាពលរដ្ឋជាង400,000នាក់ហើយប្រហែលជាង12,000នាក់នេះគាត់ចូលបន្ថែមអានឹងក៏ការចូលចុះខ្ញុំអត់ថាអីទេព្រោះនេះមិនមែនជាការយកចាញ់ឈ្នះទេមិនត្រូវរដ្ឋាភិបាលមិនត្រូវចាញ់ឈ្នះមិនការយកចាញ់ឈ្នះទេយើងត្រូវមើលអីធំឥឡូវទៅយកចាញ់ឈ្នះដកខ្លួនចេញមកដកខ្លួនចេញធ្វើរបងធ្វើផ្លូវអាឡែងទៅយកចាញ់ឈ្នះចោះឡើងអាឡែងទៅបញ្យលសម្របសម្រួលយើងអត់ធ្វើអីទាំងអស់អានឹងហើយខាតធំហើយខាតធំបំផុតដែលយើងមិនអាចគ្រប់គ្រងសភាពការបានឲ្យប្រទេសឆេះសេដ្ឋកិច្ចតាមក្បាលចោះដោយសារការអស្ថិរភាពកັບចាក់គ្នាក្នុងប្រទេសធ្វើឲ្យបាត់បង់សន្តិសុខនេះហើយគឺជាគ្រោះថ្នាក់ធំចឹងរាជរដ្ឋាភិបាលគ្មានជំរើសអីដោយថ្ងៃ15ដែលខ្ញុំបានបញ្ជាក់គឺរដ្ឋាភិបាលគឺឆ្លើយតបទៅនឹងតម្រូវការរួមរបស់ប្រជាពលរដ្ឋតែរសារសុខសន្តិភាពស្ថិរភាពកុំឲ្យប្រទេសនេះបែកបាក់ឯកភាពទឹកដីឡើងវិញជំរុញការអភិវឌ្ឍនិងដោះស្រាយកង្វល់ប្រជាពលរដ្ឋហើយធានាឲ្យបាននៅអធិបតេយ្យភាពនិងការមិនបាត់បង់នៅទឹកដីទៅក្នុងខេត្តទាំង4នៅក្នុងទូទាំងប្រទេសនេះតាមរយៈការជំរុញកំណើនប្រជាពលរដ្ឋតាមរយៈការកសាងហេដ្ឋារចនាសម្ព័ន្ធតភ្ជាប់តាមរយៈការដាក់ចេញគោលនយោបាយដើម្បីជំរុញអភិវឌ្ឍដើម្បីឲ្យសេដ្ឋកិច្ចខ្មែរកាន់តែខ្លាំងនៅតំបន់ដែលមានការកង្វល់នោះនេះគឺជាអ្វីដែលខ្ញុំបានប្រកាសថ្ងៃ15ហើយថ្ងៃទី22ខ្ញុំបានដាក់ចេញនូវការអនុវត្តជាក់ស្ដែងផែនការអនុវត្តជាក់ស្ដែងហើយថ្ងៃទី26មកដល់ពេលនេះយើងបានរៀបចំការធ្វើជាក់ស្ដែងក្នុងរយៈពេលបន្តមួយខែពលរដ្ឋាភិបាលគ្មានពេលទេពេលវេលាជាមាសប្រាក់អ្វីដែលប្រជាជនចង់បានត្រូវធ្វើឲ្យលឿនកំណត់ឲ្យបាននៅគោលដៅធំឥឡូវមួយទៀតរឿងនេះទេចំពោះបច្ចុប្បន្នបងប្អូនដែលបារម្ភយើងរៀបចំកម្មវិធីទៅកំសាន្តអាដាមនេតភក្ត្រាបើឡើងតាន់បានចេញផងមានគេដើរលេងបាត់ហើយអ្នកខ្លះថាកាលថ្ងៃ2ខែ5ខ្ញុំប្រកាសនៅកម្មវិធីរបស់ខ្ញុំថាបងបងប្អូនកង្វល់សូមជួយនាំគ្នាទៅឲ្យបានច្រើនទៅទីនោះអ្នកខ្លះគេថាអត់លុយអ្នកខ្លះគេថាមិនទៅជាអញ្ចឹងវិញទៅនិយាយបែបនេះពាក្យខ្មែរមួយឃើញម្ដង
ប្រសើរជាងស្ដាប់1000ដងបើបងប្អូនមានលទ្ធភាពបងប្អូនទៅធ្វើបងប្អូនមានចំណោះទៅមើលថាតើអ្វីដែលនៅក្នុង25ឆ្នាំក្រោយពី DTA នេះតើសេដ្ឋកិច្ចប្រជាពលរដ្ឋនោះទៅយ៉ាងម៉េចតើមានតម្រូវការធ្វើផ្លូវឬធ្វើរបស់ឬមួយក៏យ៉ាងណាជំរឿវិវាទច្រើនតែរដ្ឋាភិបាលជួយធ្វើយើងបានជំរុញទៅបងប្អូនទៅច្រើនក៏ជួយជំរុញសេដ្ឋកិច្ចរបស់យើងទៅទៀត